ូមគោរពជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តពុកម៉ែបងប្អូនជាទីគោរពនៅក្នុងថ្ងៃនេះកម្មវិធីប្រជុំរឿងប្រេងខ្មែរបានវិលមកជួបប្រិមិត្តបងប្អូនតាមពេលវេលានិងម៉ោងដដែលរៀបចំកម្មវិធីដោយនាងខ្ញុំកញ្ញាសម្រាប់ថ្ងៃនេះកម្មវិធីប្រជុំរឿងប្រេងខ្មែរសូមលើកយករឿងប្រាសាទនាងខ្មៅនៅខេត្តតាកែវយកមកជម្រាបជូនបើយើងធ្វើដំណើរពីក្រុងភ្នំពេញទៅកាន់ខេត្តតាកែវដល់ទៅឃុំរវៀងស្រុកសំរោងយើងនឹងឃើញវត្តបុរាណមួយហៅថាវត្តប្រាសាទនាងខ្មៅតាំងនៅខាងកើតជាប់នឹងថ្នល់ពីទីក្រុងភ្នំពេញទៅបានជាហៅថាវត្តប្រាសាទនាងខ្មៅព្រោះក្នុងវត្តនោះមានប្រាសាទបុរាណពីរឈ្មោះប្រាសាទនាងខ្មៅនៅខាងលិចវិហារចំខ្លងទ្វារវត្តទិសបច្ចឹមប្រាសាទទាំងពីរនោះធ្វើពីថ្មផងឥដ្ឋផងទំហំ4ម៉ែត្រ4ជ្រុងកម្ពស់10ម៉ែត្រកំពូលស្រួចដូចចាត់ដីខ្ពស់ត្រដែតរឿងព្រេងតាក់ទងដើមកំណើតនៃប្រាសាទនោះមានដំណាលថាក្នុងអតីតកាលកន្លងយូរទៅហើយមានស្ដេចមួយព្រះអង្គទ្រង់មានព្រះនាមព្រះបាទសូរិយវង្សគង់នៅភ្នំជីសូជាស្ដេចមានមហិទ្ធិឫទ្ធិមានបុណ្យច្រើនទ្រង់បានសាងប្រាសាទ5នឹងត្រង់ឲ្យជីកស្រះ4នៅលើភ្នំនោះគ្រប់ជ្រុងប្រាសាទត្រង់មានព្រះរាជបុត្រីមួយព្រះអង្គព្រះនាមនាងខ្មៅភ្នំជីសូអំពីកំពូលចុះមកដល់ដីជម្រាលខាងភ្នំខាងក្រោមប្រហែល700ម៉ែត្រមានទន្លេ4គ្រប់ជ្រុងទាំង4គឺទន្លេអម1ទន្លេស្ងួត1ទន្លេប្រទ្រន1និងទន្លេត្រន1ទន្លេទាំង4នោះជាកន្លែងសម្រាប់ក្រសាលរបស់ស្ដេចអង្គនោះលោកព្រះបុត្រីមានវ័យវឌ្ឍនាការចម្រើនឡើងបានព្រះជន្ម16ឆ្នាំព្រះនាងមានរូបឆោមលោមពណ៌ល្អដាច់ស្រីក្នុងព្រះនគរថ្ងៃមួយព្រះនាងនឹកភ្នកចង់ទៅលេងទន្លេប្រទ្រន់បានចូលទៅថ្វាយបង្គំលាព្រះវរបិតាសុំទៅលេងទន្លេនោះព្រះរាជាក៏ត្រង់ព្រះរាជានុញ្ញាតហើយត្រង់ចាត់មនុស្សបម្រើឲ្យរៀបចំហែហោមព្រះរាជដំណើរព្រះនាងទៅក្រសាលក្នុងវេលាថ្ងៃរសៀលគ្រានោះមានបុរសម្នាក់ឈ្មោះបណ្ឌិតស្រីទើបនឹងសឹកពីសាមណេរមានរូបឆោមល្អល្អះស្អាតបាតជាងប្រុសឯទៀតចេះមន្តអាគមវិជ្ជាការបណ្ឌិតនេះទីលំនៅនៅភូមិមួយខាងលិចភ្នំជីសូចិត្តផ្លូវដែលចោះទៅទន្លេប្រទ្រុនថ្ងៃនោះបណ្ឌិតស្រីមានសេចក្តីអបសុកចេញទៅលេងចិត្តផ្លូវនោះបានឃើញព្រះនាងខ្មៅចោះពីលើភ្នំជាមួយនឹងស្រីបរិវារក៏មានសេចក្តីប្រតិព័ទ្ធជាប់ចិត្តនឹងព្រះនាងនោះក្រៃពេកបណ្ឌិតនោះពិចារណាថាថ្ងៃនេះ
ជាថ្ងៃមានលៀបធំណាស់ដោយបានជួបនឹងស្រីគ្រប់លក្ខតែអាត្មាអញជាកូនរាសអ្នកកំសត់ធ្វើម្ដេចនឹងបាននាងនោះណោះនាងនេះមិនមែនជាស្រីសាមញ្ញទេគឺជាព្រះរាជបុត្រីរបស់ស្ដេចអាត្មានឹងនាងនេះពុំសមស័ក្តិគ្នាសោះបើដូច្នេះអញទៅធ្វើយ៉ាងណាទៅឯងបណ្ឌិតនោះចេះតែស្រឡាញ់ខ្លាំងឡើងខ្លាំងឡើងគិតថានឹងចូលទៅស្ដីដណ្ដឹងតាមច្បាប់ក៏ពុំសមនឹងប្រព្រឹត្តខុសក៏មុខជាស្ដេចយកទោសដល់ស្លាប់ទៅបាននឹកដល់មុនវិជាការដែលខ្លួនចេះទាំងប៉ុន្មានក៏បេះស្លឹកឈើយកមកសូត្រផ្លុំមុនវិជាការនោះហើយឡើងដើមឈើផ្លុំស្លឹកបន្លឺឡើងឯសូសំលេងស្លឹកដែលបណ្ឌិតផ្លុំនោះទៅចិច្ចចំបេះដូងព្រះនាងនោះព្រះនាងក៏ភាន់ភាំងស្មារតីលុះភ្ងាឡើងគិតថាអាត្មាអញជាកូនស្ដេចធ្លាប់ស្ដាប់ភ្លេងដូតន្ត្រីសពថ្ងៃដែលពុំមានភ្លេងអ្វីធ្វើចិត្តអញឲ្យស្លុតដូចសំឡេងស្លឹកនេះសោះព្រះនាងសង្រឹងគិតយូរយូរទៅសំឡេងនោះរឹតតែពីរោះឡើងពីរោះឡើងព្រះនាងអត់ទ្រាំមិនបានក៏លាន់ព្រះអស់ថាយីអើណោសំឡេងនេះជាសំឡេងផ្លេចណាស់គួរតែអញទៅតាមស្ដាប់មើលឲ្យឃើញច្បាស់តើអ្នកនោះដូចម្ដេចបានចេះផ្លុំពីរោះដល់ម្លឹងព្រះនាងក៏ទៅរកមើលឲ្យឃើញដោយព្រះអង្គឯងលុះព្រះនាងទៅជួបឃើញរូបឆោមបណ្ឌិតនោះបណ្ឌិតក៏រឹតតែមានសេចក្តីប្រតិព័ទ្ធខ្លាំងឡើងបានសាកសួរសន្ទនាគ្នាទៅវិញទៅមកតាមប្រពៃណីរបស់ប្រុសនិងស្រីដែលស្រឡាញ់គ្នាអ្នកទាំងពីរបាននិយាយម៉ត់គ្នាថាថ្ងៃក្រោយយើងនឹងមកជួបគ្នាទៀតហើយក៏លាបែកគ្នារៀងខ្លួនចំណែកព្រះនាងចាប់តាំងពីបែកបណ្ឌិតនោះទៅមានទឹកព្រះភ័ក្រផ្លែកពីប្រក្រតីចេះតែក្រៀមក្រំពំរុះរីរកពួកបរិវារពួកបរិវារក៏មានសន្តិសសង្ស័យថ្ងៃក្រោយមកព្រះនាងចូលលាព្រះរាជាម្ដងទៀតព្រះរាជាក៏ទ្រង់អនុញ្ញាតឲ្យព្រះនាងទៅទ្រង់ចាត់មនុស្សបំរើហែហោមជូនដំណើរព្រះនាងដូចថ្ងៃមុនទៅដល់កន្លែងនោះព្រះនាងនិយាយប្រាប់បរិវារថាអ្នករាល់គ្នាត្រូវឈប់ចាំខ្ញុំខ្ញុំមានកិច្ចទៅនោះបន្តិចនិយាយប្រាប់ហើយព្រះនាងដើរសំដៅទៅកន្លែងដែលបណ្ឌិតស្រីមកជួបលុះបានជួបគ្នាហើយទាំងពីររូបក៏សម្រេចសេចក្តីប្រាថ្នារបស់ខ្លួនពួកបរិវារសង្ស័យក៏ទៅលបមើលឃើញកិរិយាមិនល្អមានសេចក្តីភិតភ័យខ្លាចក្រែងស្ដាច់យកទោសដល់ជីវិតក៏ជំនុំពីគ្រោះគ្នាថាយើងគួរតែក្រាបទូលស្ដាច់កំខានលុះត្រឡប់ទៅវិញពួកបរិវារក៏ចូលទៅគាល់ទូលស្ដាច់សពគ្រប់តាមដំណើរស្ដាច់ទ្រង់ខ្ញាល់ជាខ្លាំងក៏ទ្រង់ហៅពួកពេជ្ឈឃាតមកប្រាប់ថា
ត្រូវយកកូនអញទៅសម្លាប់ឲ្យឆាប់ព្រះអគ្គមហេសីជាព្រះមេដាក្រាបទូលសុំទោសព្រះស្វាមីថាសូមព្រះករុណាទ្រង់ព្រះមេត្តាប្រោសព្រះរាជទានទោសដល់កូនយើងតែមួយបើទុកជាមានទោសខុសយ៉ាងណាយ៉ាងណាសូមព្រះអង្គកុំសម្លាប់គ្រាន់តែបំបោបង់ចេញអំពីទីនេះចុះសូមទ្រង់អនុញ្ញាតឲ្យទានស្ដេចក៏ទ្រង់អនុញ្ញាតតាមសេចក្តីសុំរបស់ព្រះនាងជាព្រះមេត្តាទើបទ្រង់បង្គាប់សេនាបតីឲ្យធ្វើប្រាសាទពីរចម្ងាយអំពីព្រះដំណាក់ទៅ3យោជន៍ពួកសេនាបតីក៏ទទួលធ្វើតាមព្រះរាជបញ្ជារួចហើយស្ដេចទ្រង់បង្គាប់ឲ្យនាំព្រះនាងខ្មៅទៅនៅទីនោះប្រាសាទនោះនៅខាងលិចភ្នំជីសូតាំងពីថ្ងៃនោះទៅព្រះនាងកាត់ទុកជាទម្ងន់ណាមួយព្រះបិតាបំបោបង់ចោលឲ្យនៅម្នាក់ឯងណាមួយបែកពីសង្សារលែងបានជួបសោះដោយមិនជ្រាបទៅទីណាគ្រានោះមានភិក្ខុមួយព្រះអង្គឈ្មោះកែវលោកនិមន្តចេញពីស្រុកលោកទៅរៀនមុនវិជ្ជាការនៅឯស្រុកក្រៅលោកបានរៀនចេះពូកែណាស់លោកត្រឡប់មកស្រុកវិញគង់នៅទី1ក្នុងខេត្តតាកែវទីនោះអត់ទឹកអ្នកស្រុកនាំគ្នាជីកស្រះមួយប្រគិនលោកដោយស្រះនោះជារបស់គ្រូកែវទើបមានឈ្មោះថាស្រះកែវស្រះកែវរហូតដល់សប្តាហ៍ថ្ងៃលោកគ្រូអង្គនោះគង់នៅយូរបន្តិចទៅមានកិត្តិស័ព្ទល្បីគ្រប់ស្រុកភូមិព្រះនាងបានឮដំណឹងថាលោកគ្រូនោះទើបនិមន្តមកពីស្រុកក្រៅចេះមុនវិជាការល្បីល្បាញដូច្នោះមានព្រះបំណងចង់ជួបនឹងលោកដើម្បីចង់ដឹងអំពីសេចក្តីទុក្ខរបស់ព្រះនាងថាតើថ្ងៃណានឹងបានស្រាក់ស្រានស្បើយល่ะហើយព្រះនាងក៏ប្រាប់ពួកអ្នកបម្រើឲ្យរៀបព្រះទីនាងដំរីដើម្បីទៅថ្វាយបង្គំលោកគ្រូកែវលោកធ្វើព្រះរាជដំណើរទៅដល់ទីកន្លែងលោកគ្រូនោះហើយព្រះនាងចូលទៅថ្វាយបង្គំលោកតាមទំនៀមទ្រង់បានឃើញលក្ខណៈលោកគ្រូអង្គនោះសពគ្រប់ក៏បែកចិត្តចេញអំពីសង្សារចាស់មកជាប់នឹងលោកគ្រូកែវនោះវិញពីព្រោះលោកអង្គនោះមានរូបស្អាតជាងបណ្ឌិតស្រីពេញលក្ខណៈប្រុសគួរឲ្យស្រឡាញ់ព្រះនាងដំណាលអំពីសេចក្តីសុខទុក្ខរបស់ទ្រង់ទូលគ្រូសពគ្រប់ហើយក៏សម្ដែងអាការៈស្និទ្ធស្នាលហាក់ដូចជាទុកចិត្តគ្នាយូរមកហើយអាការៈដែលព្រះនាងពណ៌នារឿងរ៉ាវរបស់ទ្រង់នោះនាំឲ្យលោកគ្រូកែវអត់ទ្រាំពុំបានក៏មានចិត្តតោតុនទៅរកព្រះនាងហើយមានព្រះពុទ្ធដីកាទន់ភ្លន់ទៅរកកាលបើព្រះនាងបានឮពុទ្ធដីកាលោកផ្អែមល្ហែមទន់ភ្លន់មករកដូច្នោះក៏នឹកសង្ឃឹមថាតទៅមុខអញនឹងមានអាងលែងកាត់ទុកតាំងពីថ្ងៃនេះទៅហើយចាប់តាំងពីថ្ងៃនោះមកព្រះនាងមានពណ៌សម្បុរស្រស់បំប្រោងដោយស្រីទេពអប្សរចំណែកឯលោកគ្រូកែវវិញលោកខំប្រឹងពិចារណាធម៌ដើម្បីដកចិត្តអំពីព្រះនាងនោះខ្លាំងណាស់ដែរ
តែលោកដកពំរួចសោះពេលក្រោយមកព្រះនាងត្រឡប់ទៅថ្វាយបង្គំសុំលោកគ្រូស្រោចទឹកដើម្បីឲ្យមានសិរីសួស្តីពេលទៅស្រោចទឹកនោះព្រះនាងក៏រត់តែសម្ដែងការរាក់ទាក់ទៅរកលោកគ្រូកែវខ្លាំងឡើងថែមទៀតហើយព្រះនាងទូលលោកថាសូមឲ្យលោកម្ចាស់គង់នៅសប្បាយចុះកាលបើលឺពាក្យនោះលោកគ្រូកែវក៏ក្រៀមក្រំស្រពោនមុខកាត់ទុកដោយសម្ដីព្រះនាងអាការៈរបស់លោកគ្រូជាអាការៈប្រាប់ព្រះនាងឲ្យជ្រាបច្បាស់ថាលោកកាត់ទុកពីព្រោះព្រះនាងព្រះនាងក៏រឹតតែមានសេចក្តីស្រឡាញ់ខ្លាំងឡើងទៀតដល់ព្រះនាងត្រឡប់ទៅព្រះដំណាក់វិញកាត់ទុកផ្ទំពំលក់សោយក្រយាស្ងើយពំបានអត់ទ្រាំពំបានក៏ចាត់បំរើឲ្យរៀបចំព្រះទីនាងដំរីទៅនិមន្តលោកមកឯព្រះដំណាក់ព្រះនាងឯលោកគ្រូកែវកាលបើបានឃើញអ្នកបំរើទៅនិមន្តក៏សប្បាយព្រះទ័យណាស់បានរៀបចំធ្វើដំណើរនិមន្តមកជាប្រញាប់ព្រះនាងក៏ទំនុកបំរុងបនិតភោជនសុទ្ធតែរបស់ផ្លែកផ្លែកលុះលោកនិមន្តទៅដល់ព្រះនាងលើកមកប្រគេនលោកផ្ទាល់ព្រះអង្គលោកគ្រូកែវឆាន់ពំបានអាការៈដែលលោកឆាន់ពំបាននោះជាអាការៈប្រាប់ព្រះនាងឲ្យជ្រាបរឹតតែច្បាស់ព្រះនាងក៏រឹតតែកាត់ទុកខ្លាំងឡើងខ្លាំងឡើងអត់ទ្រាំគេខ្មាស់ពំបានក៏ចូលទៅទូលលោកថាសុំលោកម្ចាស់សឹកចាកសិក្ខាបទចុះហើយព្រះនាងប្រគេនសំពត់ស្លៀកពាក់ព្រមទាំងប្រដាប់ប្រដាសពគ្រប់លោកទទួលព្រមតាមសម្ដីព្រះនាងនិមន្តហើយក៏សឹកចាកសិក្ខាបទជាខរិវានៅរួមសុខទុក្ខជាមួយព្រះនាងខ្មៅនៅក្នុងប្រាសាទនោះរហូតមកចំណេកាលមកខាងក្រោយមានពុទ្ធបរិស័ទជ្រះថ្លាស្ថាបនាវត្តនៅទីនោះឡើងវត្តនោះក៏មាននាមថាវត្តប្រាសាទនាងខ្មៅរហូតមកដល់សព្វថ្ងៃនេះរឿងប្រាសាទនាងខ្មៅនៅខេត្តតាកែវដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះដោយសារតែពេលវេលាបានឈានមកដល់ទីបញ្ចប់ដូច្នេះកម្មវិធីប្រជុំរឿងព្រេងខ្មែរនៅក្នុងថ្ងៃនេះសូមអនុញ្ញាតគ្រប់លាត្រឹមតែប៉ុណ្ណេះសន្យាវិលមកជួបនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលនាងខ្ញុំសូមខន្តីអធ្យាស្រ័យនៅរាល់កំហុសខុសឆ្គងដែលកើតមានដោយអចេតនានៅក្នុងកម្មវិធីសូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅពីសំណាក់ប្រិមិត្តពុកម៉ែបងប្អូនគ្រប់ទីមជ្ឈដ្ឋានទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីចូលរួមតាមដានស្ដាប់សូមគោរពជូនពរសូមឲ្យប្រិមិត្តពុកម៉ែបងប្អូនទាំងអស់សូមឲ្យជួបនៅសេចក្តីសុខសេចក្តីចម្រើនសូមរកទទួលទានមានបានគ្រប់ក្រុមគ្រួសារសម្រាប់ពេលនេះនាងខ្ញុំកញ្ញាសូមអរគុណសូមជម្រាបលា